ពេលបាយថ្ងៃត្រង់ជុំគ្នាហើយលោកឆាន់រួចហើយបាទនេះរៀបចំពេលបាយថ្ងៃត្រង់បងប្អូនអំមីងមាទាំងអស់គ្នាបងប្អូនអំមីងមាក៏បាយថ្ងៃត្រង់នេះបាទសុំថតតិចតិចឥឡូវយើងទទួលទៀនបាយថ្ងៃត្រង់នេះ Nhóm nhạc thó ta video tục mơ Ba ông chơi cho ông nè Ba chỗ cho nam dương chọc Là chẳng bánh quý á Là bóng bóng dương à Thế bóng So good nè, so good Lời bài tờ tùa tiên ngày tròn tặng họ khní à Màu quạt Mất dương ơi ông chơi làng rồi ตัวเตียนปลายไงตรองจุ่มเนี่ยนี่โดนแม่ผมตัวเตียนปลายไงตรองกบจังอ๋อเต้ผ่านเลยถอดไอ้จับจังจับดาวไปบนเตียนเยอะมากจับบ้างไงนี่ เตียนให้บนเตียนยังมาจับให้โจชนามปะไปนี่ยังดอกชนามกล้าต่อตะมกเตี้ยเอ็ดดอกบนโจชนามปะไปนี่มายังจิตมาจับให้ไงนี่ดอกบนไม้ดอกบนเตียนดอกบนบานเจอจังหวัดเพื่อบนดอกบนเตียนนั้นบานเตียนรอจะตัดเตียนเนี้ย Today is the last day of the Khmer New Year, and this is all what we got, what we see here. Học chung vơ mơ là lo vơ. Mẹ gặp năng đi. Thắp phô này nè, đôi princess chăng. Sao ta mà buôn là cả lạnh chăng. Buôn cả đá viết á. New Year chọc phê ngày đi chơi ngày chọc phê vơ. ថ្ងៃបងហើយបនទៀនយើងចូលឆ្នាំចិត្តមកដល់ហើយចិត្តចប់ហើយបាទនេះបាយឆាបាទយើងកាយកំពុងកសាងបាទមិនដឹងឆ្នាំក្រោយប្រហែលយើងប្រើបានជាន់ក្រោមហើយបាទ ឥឡូវបនទៀនយើងចូលឆ្នាំចិត្តចប់មកដល់ហើយបាទឥឡូវនឹងឥឡូវម៉ោងជាង1ហើយបនទៀនយើងចូលឆ្នាំចិត្តចប់ហើយ
ដល់ព្រះសម្មាសម្ពុទ្ធនៃយើងដែលព្រះអង្គទ្រង់ប្រទានពានទៅហើយដល់ឡើងដល់ឋានលើចំណុចសាច់យើងបានធ្វើបានជាសម្រាប់ហើយហើយកោតតែខ្លាចបកែបកែដែរយើងគ្រូគ្រូសាស្ត្រដែរចាំថាតាមលោកគ្រូលោកគ្រូសុទ្ធថានឹងហ្នឹង ខ្ញុំអរគុណបាទពលរដ្ឋសង្គមទេវានិងមេរតីទេវាបានរំលឹកដល់ប្រជាទេវាយាប្រពន្ធលោកតាកូនប៉ាសាច់ជាតិគុំមហាហេតុការមហាព្រមមានអរគុណនៅប្រទេសកម្ពុជាយើងសូមអរគុណដល់សាសនានិងវត្តហើយមរៈពូទីរាមតាលហោបកតថ្ងៃទី21ខែមេសានេះក៏សូមឲ្យពុកទេវតាទាំងអស់ស្ថិតនឹងមោទនីនៅបនកសលទាំងអស់នេះយើងពេលនេះយើងខ្ញុំទាំងអស់គ្នា Oh, man.
ខ្ញុំសូមអរគុណដល់ព្រះអង្គដែលបានជួយសុំអភ័យទោសបាទនេះមួយមកអង្គសូមញុំមួយណានេះអូស្អាតណាស់ហើយតែតិចពីអស់ហើយបាទនេះអង្គកំពុងដោតមញាញឹកដោតសាច់កោអង្គបាទនេះ យើងគេទៅយួរបានមកធ្វើបន់ចូលឆ្នាំយើងបាទនេះជាថ្ងៃបងហើយហើយញើមិនសូវមានមកច្រើនទេបាទនេះសាធុសាធុយកតសាយកតយកតោ អរិយហតោសម្មាសម្ពុទ្ធសាមោសាមោសាយើងរៀបចំចង់ឲ្យសម្រាប់ព្រះមហាដំណៃក្នុងព្រះពុទ្ធរូបកថាមានបាទចឹងពុទ្ធរូបនេះអាចមកថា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 ថ
Mẹ này mới chờ. Khánh đã cô mà sao vậy? Khánh dễ mà. Dạ. Rồi ngày này chưa tháng ngày bằng hai tháng năm mà. Dạ. Ghê lão châu lên. Không sao. Mặt châu tân ông nhóm tất cả nhóm nhạc hết hết châu sắp bóng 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 Hey everybody! Leung Sakk. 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 Thank you.